បាទជំរាបសួរបងប្អូននេះជាវីដេអូទី10របស់ខ្ញុំដែលតាក់ទងទៅនឹងគ្រូទាយសាមុនខ្ញុំនិយាយម្ដងប៉ុន្តែលើកនេះខ្ញុំសូមនិយាយម្ដងទៀតខ្ញុំអត់ដឹងថាយ៉ាងម៉េចនៅស្រុកខ្មែរយើងឥឡូវគឺគ្រូទាយរិចស្កុសស្គៀយដុសដាលមែនតើជាពិសេសយើងពិនិត្យមើលទៅលើបណ្ដាញសង្គម Facebook TikTok YouTube ឃើញអូបមកចំទៅគ្រូទាយអត់ដឹងយ៉ាងម៉េចគ្រូទាយខ្លះមិនដឹងយ៉ាងម៉េចគាត់ទេនិយាយពីចេញមកទាយគឺឆ្នាំទាំង12គឺសយទាំង12ហ្មងនិយាយឡើងថាបើសិនមកអ្នកឯងកំពុងតែជួបតបលំបាកបញ្ហាលុយកាក់ជាប់បំណុលបែកបាក់គ្រួសារគេស្អប់គេប្រមាថគេមើងងាយនៅក្នុងសង្គមដូច្នេះអ្នកឯងត្រូវតែទិញឈុតលៀងសយកាត់ឆុងដើម្បីឲ្យហេងឡើងវិញហើយអ្នកខ្លះទៀតទាយថាអ្នកឯងឆ្នាំរបស់អ្នកឯងនៅសល់ត្រឹមតែ72ម៉ោងទៀតទេក្រៅពី72ម៉ោងនេះអ្នកឯងនឹងជួបគ្រោះអ្នកឯងនឹងសយអ្នកឯងនឹងគ្មានសំណាងបានខ្លាយទៅជាអ្នកមាននឹងគេប៉ុន្តែដើម្បីឲ្យអ្នកឯងបានមានសំណាងឬមានហុងស៊ុយអ្នកឯងត្រូវតែទិញរបស់លៀងសយគេបើមិនអញ្ចឹងទេអ្នកឯងត្រូវរងចាំរហូតដល់12ឆ្នាំខ្ញុំគិតមើលទៅគ្រូសយគ្រូនេះល្មិចចឹងណាគ្រូហុងស៊ុយនេះល្មិចនិយាយតែប្រភ័យគេនិយាយតែប្រភ័យឲ្យតែមនុស្សហ្នឹងទៅរលួយដើម្បីទៅទិញរបស់ហ្នឹងមកកាត់សយលៀងសយចេញខ្ញុំដូចអត់ចង់អត់យល់ថាយូរទៅអារឿងគ្រូទាយបងប្អូនណាខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំទាយ15ឆ្នាំហើយគឺទាយគ្មានតែត្រូវស្អីមួយទេវាត្រូវខ្លះដែរអាយើងមានបញ្ហាមានអីប៉ុន្តែភាគច្រើនគ្មានតែត្រូវខ្ញុំឲ្យគ្រូទាយ15នាក់ទាយពីខ្ញុំគេថាតាំងពី2012គេថាដល់គូហើយពី2013ដល់ទៅរកគ្រូទាយផ្សេងទៀតគេថា2014 15 16 17 20 21 22 23 24 25នេះតែមានឃើញដល់គូមកពីណាហើយគ្រូនេះมันអង្គុយថាហ្នឹងហើយថាយូរមនុស្សមួយចំនួនមានស្មារតីតិចមានស្មារតីតិចទុនជ្រាយទៅនឹងអាពាក្យសម្ដីរបស់គ្រូហ្នឹងយូរចាញ់បោកគ្រូហ្នឹងបាទមានលុយប្រមាណយកទៅឲ្យគ្រូហ្នឹងសោតធ្វើពិធីបញ្ចុះនេះបញ្ចុះនោះយូរអស់ទៅលាយរលត់ពីក្នុងខ្លួនអញ្ចឹងបងប្អូនណាខ្ញុំដាច់ខាតណាបងប្អូនខ្ញុំដាច់ខាតចាប់ទៅពេលនេះទៅគឺខ្ញុំលែងជឿគ្រូទាយទៀតហើយចង់អើបើទាយលេងទាយទៅឲ្យគាត់ទាយអីក៏ទាយទៅណាបើយើងចង់ទាយអស់4-5 ពាន់10000ឲ្យនេះទៅដាក់តំណឹបគាត់ទៅក៏ប៉ុន្តែមកឲ្យខ្ញុំទិញឈុតទាំងដុំ100000 ពី100000 300000 20000ដើម្បីកាត់សយលៀងសយគឺខ្ញុំដាច់ខាតខ្ញុំលែងជឿជាដាច់ខាតបងប្អូនត្រូវជឿទៅលើការខិតខំប្រឹងប្រែងរៀនសូត្ររបស់យើងជឿទៅលើការធ្វើកិច្ចការងាររបស់យើងជឿទៅណាកុំតែជឿទៅលើគ្រូទាយគ្រូអីគាត់សិតតែជាមនុស្សដូចតែគ្នាទេគាត់ថាគាត់ចេះនេះគាត់ចេះនោះចេះស្អីណាចេះយូរលក់តែរបស់យកទៅលុយយើងគិតមើលទៅសោកមែនណាបងប្អូនខ្ញុំចង់ប្រាប់នៅពេលដែលគេទុះទាយទៅត្រូវទៅនឹងស្ថានភាពរបស់យើងខ្លះហាមដាច់ខាតណាបងប្អូនកំពុងតែមានការលំបាកអត់មានលុយនៅក្នុងខ្លួនណាហើយបងប្អូនជពាក់គេខាងនេះផងជពាក់គេខាងនោះផងហើយបងប្អូនឃើញគេទុះទាយទៅត្រូវប្រហែលទៅនឹងស្ថានភាពរបស់យើងផ្ទាល់គេថាយើងត្រូវទៅទិញតិចបងប្អូនទឹកខ្ចីលុយគេយកមកទិញឈុតនឹងដើម្បីលៀងសយកាត់គ្រោះយកហុងស៊ុយបងប្អូនអាហ្នឹងជាប់បំណុលថែមទៀតណាបងប្អូនណាខ្ញុំអស់ច្រើនដងហើយបងប្អូនអស់ច្រើនដងហើយគ្មានតែបានការគ្មានតែបានប្រយោជន៍បានផលអីទេបងប្អូនណាខ្ញុំដាច់ខាតហ្មងដាច់ខាតថាខ្ញុំមិនជឿគ្រូទាយខ្ញុំជឿទៅលើកិច្ចខិតខំប្រឹងប្រែងរបស់ខ្ញុំជឿទៅលើអ្វីដែលខ្ញុំធ្វើខ្ញុំបានផលមកវិញបើខ្ញុំមិនធ្វើគឺខ្ញុំមិនបានខ្ញុំទៅធ្វើការខ្ញុំបានលុយណាបងប្អូនណាຕົកឲ្យអារឿងគាត់ទាយថាយើងទៅជិញ្ចេះរឿងទៅអស់តាមតំណើទៅបើថាវាអញ្ចឹងក៏អញ្ចឹងតាមគាត់តែឲ្យយកលុយទៅដុលទៅធ្វើនេះធ្វើនោះតាមគាត់ដើម្បីទិញរបស់របរគាត់លៀងស្រោចគឺដាច់ខាតហើយខ្ញុំដាច់ខាតបងប្អូនគឺត្រូវតែគិតដូចខ្ញុំណាបងប្អូនណាជាពិសេសបងប្អូនដែលមានស្មារតីទុនខ្សោយណាបងប្អូន
និយាយបែបនេះវាអាចប៉ះពាល់ទៅដល់គ្រូទាយទាំងអស់ហ្នឹងព្រោះគាត់ទាយដើម្បីបានជាលុយកាក់សម្រាប់ជីវភាពគ្រួសារគាត់ក៏ប៉ុន្តែបើការទាយទាំងឡាយណាដែលលក់របស់សិតតែ10000 100000 20,000 10,000 30,000អីបងប្អូនអានឹងជារបស់មួយលែងគិតគុណធម៌ហើយបើគិតមនុស្សគិតបែបគុណធម៌គឺគេមានការអាណិតអាសូរវាមានចិត្តមេត្តាតែនេះមានមេត្តាស្អីណា10,000 20,000 10,000 5,000 10,000ទៅរកមកពីណាលោកអើយបាទវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណជម្រាបលាបងប្អូន